Hey girl មកនិយាយរឿងរ៉ាវក្នុងចិត្តដែលវាស្មុគស្មាញនៅក្នុងខួរក្បាលហើយវាក៏ជារឿងពិតជាក់ស្ដែងនៅក្នុងសង្គមសប្តាហ៍ថ្ងៃនេះអូខេសង្ឃឹមថាអ្នកនឹងស្ដាប់ហើយយកវាមកគិតសាជាថ្មីចុំអង្គុយគិតរឿងរ៉ាវជីវិតធ្វើឲ្យអារម្មណ៍វាចំបែងអនាគតមួយដែលនៅសែនឆ្ងាយព្រោះគុំនេះខិតអ្នកតាតែពេលខ្លះលួចអង្គុយមួយព្រះច័ន្ទជាគំនិតចិត្តឯស្អែកធុញទ្រាំជីវិតដ៏សែនពិបាកតែមិនគុំសាច់ខ្ញុំប្រឹងប្រែងប្រជែងប្រយុទ្ធជប់ជុំបន្ទប់ឆ្លៀតពេលបន្តិចមកកំ ប្លែងអ្នកមានចំណែកអ្នកមានជំនាញគេឈោបញ្ជាបាពីលើបើអ្នកមិនចេះហើយអ្នកមិនខំគេអាចនឹងនិយាយថាយើងភ្លើណាស់ហើយជីវិតដូចជាយើងបានមិនយើងមិនខ្លាំងអ្នកនឹងរួចអ្នកត្រូវតែស៊ូអ្នកត្រូវតែច្បាំងមិនមែនតែចាំតែជំនួយកំពីឲ្យលើពេលអ្នកចាស់ទៅអាចនឹងមិនសូវជាទុកព្រួយខ្ញុំជឿលើអ្នកប្រាប់បាត់ទៅដល់គោលដៅមួយ តែនៅពីទុកនឹងសួរបាត់ទូរៀបបាត់ទុកជុំរឿងអីខ្លះកាន់មើលមកខ្ញុំដកហាមធំនិយាយប្រាប់ខ្ញុំមកបែរច្បាស់ថាជីវិតមិនស្រួលបើយើងដែលដូចគឺគ្មានអ្នកជួយចាប់ស្រវាខ្លួនទីប្រឹងខ្លួនឯងខំប្រឹងឈប់គុំលាក់ពំពុះស្រួលណាស់ថ្មហេមិនអាចធ្វើជាកង្កែបនៅក្នុងអន្តរបានទេគុនត្រូវតែខំគុនត្រូវតែស៊ូមិនអាចរអ៊ូរបញ្ហាឯងត្រូវតែចាំនេះជាបណ្ដាំហើយត្រូវកាត់ទុកជាតម្រាបើឯងចេះចាំរកបណ្ដាំនឹងចាឆ្នាំនឹងសុខសាន្តហេគឺដូចពាក្យចាស់លោកពោលថាចិត្តជាគោលប្រសពចិត្តស្រកឈាមតែក៏មិនស្រក់ទឹកនេត្រាកុំបាក់ទឹកចិត្តយើងត្រូវតែតស៊ូវាយបំបាក់ឧបសគ្គទាំងឡាយណាដែលមករារាំងគោលដៅជីវិតរបស់យើងពីទឹកនៅក្នុងគូវាជាសំណួរតែគ្មានចម្លើយកុំប្រឹងទៀងជោគតែថ្ងៃព្រោះមិនចង់លុបវាទឹកសោយចំណោទនៃជីវិតត្រូវតែធ្វើវាហើយរៀបផ្លូវហើយដាក់ខ្ញុំមិនណាច់ខ្ញុំបោកក្រោយតែខ្ញុំរួចរាល់វិញបំវិចចេញផ្ទះទោះបីវានៅឆ្ងាយក៏ខ្ញុំនៅតែមានអ្នកព្រោះតែក្តីសម័យខ្ញុំត្រូវតែរួចរះទូលេខក្រោមឈោប្រាប់ខ្លួនឯងថានឹងឈ្នះជីវិតមានតែមួយវាមិនអាចនឹងមានពីរត្រូវតែធ្វើវាឲ្យខូលមុននឹងខ្លាចជាធូលនេះពេលយើងឡើងដល់ខ្ពស់ឈ្ងុយដូចចន្ទតិចមានតែចាំសាទរដល់ពេលដែលយើងមិនចេះលេបពីនេះជារឿងពិតខ្ញុំយកមកធ្វើជាចម្រៀងដាក់ទៅដល់សតិអារម្មណ៍ឲ្យអ្នកខ្លាចទៅជាហ៊ានត្រូវតែទៅមុខទោះបីផ្លូវវាមានបន្លាយយើងត្រូវតែកាប់ឆ្កាឲ្យទៅមុខបន្តទៀតទោះបីមើលទៅវាដូចជាមានសម្ពាធតែក៏គ្រាន់បើជាងឲ្យគេហៅចោលសៀតកុំគួរសងំរត់ពេញពីបញ្ហាធ្វើវា